លោកកឹមសុខាថា COVID-19 ធ្វើឲ្យប៉ះពាល់ទាំងសុខភាពសេដ្ឋកិច្ចនិងជីវិតមនុស្សហើយលោកគាំទ្រការរួមគ្នាប្រឆាំង COVID-19 សហការឧបត្ថម្ភដោយក្រុមហ៊ុន Saint Aidco Desmond ធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យអតីតប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខានៅថ្ងៃនេះបានលើកឡើងដោយសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះជំងឺផ្លូវដង្ហើមថ្មីឬ COVID-19 លោកកឹមសុខាបានលើកឡើងនៅក្នុងបណ្ដាញសង្គមរបស់លោកថាពេលនេះពិភពលោកកំពុងតែប្រឈមនឹងការរីករាលដាលនៃជំងឺ COVID-19 ដែលមិនត្រឹមតែប៉ះពាល់ដល់សុខភាពនិងអាយុជីវិតមនុស្សលោកនោះទេលើសពីនេះទៅទៀតវាអាចនឹងនាំឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ប្រទេសនឹងជីវភាពរស់នៅរបស់មនុស្សជាច្រើនទៀតផងក្នុងនោះក៏មានប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរយើងផងដែរអ្នកនយោបាយដែលត្រូវចោទពីបទសន្និដ្ឋានជាមួយនឹងបរទេសរូបនេះលើកឡើងទៀតថាក្នុងកលតិសានេះយើងជាខ្មែរត្រូវរួបរមគ្នាដើម្បីទប់ស្កាត់បញ្ហាប្រឈមទាំងពីរខាងលើដែលប៉ះពាល់ដល់ប្រទេសជាតិនិងប្រជាពលរដ្ឋយើងដោយកុំប្រកាន់និន្នាការនយោបាយកុំប្រាប្រាស់បញ្ហានេះបំភ្លឺបំភ្លៃដើម្បីកេងចំណេញនយោបាយវាយប្រហារគ្នាដោយអសិលធម៌ក្នុងនោះលោកកឹមសុខាក៏បានប្រកាសគាំទ្រចំពោះកម្ពុជាដែលពេលនេះផ្ដល់អាទិភាពដើម្បីរួមគ្នាប្រយុទ្ធប្រឆាំងជំងឺ COVID-19 ហើយលោកក៏សូមលើកទឹកចិត្តដល់សមត្ថកិច្ចជំនាញបំពេញបេសកកម្មបានយ៉ាងជោគជ័យជូនជាតិនិងប្រជាពលរដ្ឋខ្មែរជាពិសេសគឺលោកកឹមសុខាក៏បានអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ថែរក្សាអនាម័យការពារខ្លួនឲ្យបានខ្ជាប់ខ្ជួនដោយប្រុងប្រយ័ត្នទប់ស្កាត់នៅជំងឺរាតត្បាតនេះខុសពីលោកកឹមសុខាគឺលោកសំរងស៊ីហាក់មិនបានទាញហេតុផលជាប្រយោជន៍សម្រាប់ពលរដ្ឋកម្ពុជាដូចជាលោកកឹមសុខាឡើយតែផ្ទុយទៅវិញគេសង្កេតឃើញថាលោកសំរងស៊ីតែងតែព្យាយាមបន្តិចបង្អាក់ក្នុងចេតនាទុតិធនិយមមកលើប្រមុខរាជរដ្ឋាភិបាលគ្រប់ពេលមិនថា COVID-19 ឬករណីផ្សេងទៀតនោះឡើយដែលបំណងបានបង្ហាញពីមហិច្ឆតាលុបលុនរបស់លោកសំរងស៊ីអ្នកនយោបាយជើងមិនជាប់ដីរូបនេះសហការឧបត្ថម្ភដោយក្រុមហ៊ុន Saint Aidco Desmond ធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ។